អត់មានកាមេរ៉ាថ្មីអត់មានភ្លើងក៏អ្នកទាំងអស់គ្នាអាចធ្វើវីដេអូបានដែរស្វាគមន៍ម្ដងទៀតមកកាន់ Channel Rita ខ្មែរដែលជា Channel មួយចែករំលែកនូវបទពិសោធន៍ពិតនិងជួយឲ្យអ្នកទាំងអស់គ្នាមានទំនុកចិត្តកាន់តែល្អប្រសើរជាងមុនកាលពីមុនខ្ញុំគិតថានៅពេលដែលអឺខ្លួនឯងអាចធ្វើ YouTube បានណាលុះត្រាតែខ្លួនឯងហ្នឹងមានកាមេរ៉ាថ្លៃសិនពេលហ្នឹងណាខ្ញុំព្យាយាមមើលកាមេរ៉ាខ្ញុំទៅរកមើលកាមេរ៉ា Sony EVZ 1 2អីអញ្ចឹងទៅខ្ញុំទៅមើលភ្លើងរាប់រយអញ្ចឹងទៅខ្ញុំទៅមើលទូរស័ព្ទឬក៏អីអញ្ចឹងទៅជាខ្ញុំដឹងណាពេលដែលខ្ញុំចាប់ផ្ដើមធ្វើវាដោយសារខ្ញុំរៀនពី content creator ដែលគាត់ធ្លាប់ធ្វើគាត់ចែករំលែកបទពិសោធន៍របស់គាត់ណាគាត់ថាអ្នកទាំងអស់គ្នាកុំទាន់ជួលច្រាលទិញរបស់ថ្មីកុំចំណាយលុយទៅលើកាមេរ៉ាអស់រាប់រយភ្លើងឬក៏របស់ណាដែលត្រូវចំណាយអ្នកទាំងអស់គ្នាត្រូវតែប្រើអ្វីដែលអ្នកទាំងអស់គ្នាមានឲ្យអស់លទ្ធភាពដើម្បីធ្វើវីដេអូរបស់អ្នកទាំងអស់គ្នាខ្ញុំមាន mindset នឹងមួយខ្ញុំមានគេហៅថាការគិតនឹងពីគាត់មកយ៉ាខ្ញុំក៏ចាប់ផ្ដើមធ្វើអញ្ចឹងខ្ញុំថតវីដេអូខ្ញុំខ្ញុំចាប់ផ្ដើមចុចទូរស័ព្ទរបស់ខ្ញុំថតវីដេអូទៅហើយពេលហ្នឹងខ្ញុំអត់មាន mic ទេខ្ញុំមានតែកាមេរ៉ាទូរស័ព្ទរបស់ខ្ញុំហ្នឹងអញ្ចឹងខ្ញុំដាក់អឺបឈរនៅតុកចឹងទៅខ្ញុំដាក់បឈរនៅនេះចឹងទៅធ្វើម៉េចដើម្បីឲ្យវីដេអូរបស់ខ្ញុំហ្នឹងមានអី record អញ្ចឹងអញ្ចឹងខ្ញុំត្រឡប់មកវិញខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាមានការគិតដូចខ្ញុំអញ្ចឹងកុំទាន់ចំណាយទៅលើឧបករណ៍អស់ហ្នឹងសំខាន់គឺការគិតរបស់អ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាមានអីអ្នកទាំងអស់គ្នាប្រើអាហ្នឹងសិនទៅហើយឧបករណ៍មកតាមក្រោយឯងអ្នកទាំងអស់គ្នានឹងអាចអភិវឌ្ឍវានឹងអាចទិញវាម្ដងបន្តិចម្ដងបន្តិចដើម្បីធ្វើវីដេអូរបស់អ្នកទាំងអស់គ្នាឲ្យមានគុណភាពឲ្យច្បាស់ឲ្យអីចឹងទៅហើយខ្ញុំលើកទឹកចិត្តអ្នកដែលថ្មីថ្មីទៅតែបង្កើត channel ណាខ្ញុំលើកទឹកចិត្តឲ្យអ្នកទាំងអស់គ្នាត្រូវតែ focus ទៅលើ content របស់អ្នកទាំងអស់គ្នាហេតុអីហ៎បងប្អូនពីព្រោះដោយសារអ្នកមើលគឺគាត់ឲ្យតម្លៃទៅលើវីដេអូណាដែលចេញពីបទពិសោធន៍ពិតការលើកទឹកចិត្តគាត់វិធីសាស្ត្របង្រៀនគាត់ចេញពីអ្វីដែលយើងជួបប្រទះនេះគឺជាគុណតម្លៃនៃវីដេអូរបស់យើងហើយអ្នកមើលគឺគេចូលចិត្តមើលវីដេអូរបៀបហ្នឹងមិនមែនមកពីអ្នកទាំងអស់គ្នាមានកាមេរ៉ាថ្លៃមាន studio មានភ្លើងភ្លឺអឺដែលជាគុណតម្លៃរបស់វីដេអូមិនមែនទេណាកុំច្រឡំបងប្អូនទាំងអស់គ្នាអរគុណអ្នកទាំងអស់គ្នាដែលបានតាមដានវីដេអូរបស់នេះខ្ញុំតាំងពីដើមរហូតដល់ចប់កុំភ្លេច Subscribe Channel Rita ខ្មែរដើម្បីទទួលបាននៅវិធីសាស្ត្រថ្មីថ្មីទៅកាន់អ្នកទាំងអស់គ្នាអញ្ចឹងជម្រាបលា bye.